សូមស្វាគមន៍កម្មកម្ម Channel KP Free Knowledge សូមបងប្អូនចុចលើប៊ូតុង Subscribe បន្ទាប់មកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយក្នុងវីដេអូនេះខ្ញុំនឹងធ្វើបង្ហាញបងប្អូនអ្នកគ្នាទាក់ទងទៅនឹងការធ្វើ in screen បាទ in screen ហើយនឹងការ add card ទៅក្នុងវីដេអូរបស់យើងបាទហើយអញ្ចឹងចូលទៅកាន់ YouTube បន្ទាប់មកខ្ញុំចូលទៅកាន់ my channel បាទដើម្បីទៅធ្វើពីរបៀបក្នុងការដាក់ in screen ឲ្យបងប្អូនមើលអូខេអញ្ចឹងខ្ញុំចូលទៅ custom my channel បងមើល custom my channel ទៅមកខ្ញុំចូលទៅកាន់video manager នឹង video manager ចុចលើនឹងមកដើម្បីទៅជ្រើសរើសវីដេអូបាទដើម្បីទៅជ្រើសរើសវីដេអូបន្ទាប់មកខ្ញុំចុចលើខាងក្រោមនេះបាទមានរូបមនុស្សនេះ creator studio classic ចុចលើនឹងមកដើម្បីចូលទៅ template មុនអាហ្នឹងtemplate នេះគឺ template សម្រាប់ឆ្នាំ2019បាទអញ្ចឹងឥឡូវយើងចូលដល់ template ចាស់បាទនេះ template ចាស់បែបហ្នឹងបាទចែកម៉ូរៀងបែបហ្នឹងហើយខ្ញុំចុចទៅលើedit video បាទដើម្បីធ្វើការកែប្រែវាដើម្បីដាក់ in screen បងប្អូនមើល in screen and animation បាទខាងលើឥឡូវចុចលើ in screen បាទ in screen ហ្នឹងចុចលើនឹងមកបងប្អូនឃើញមាន in screen ហើយនឹង animation បើបងប្អូនចង់ដាក់ in screen ក៏បានដាក់ animation ក៏បាននៅលើវីដេអូរបស់យើងប៉ុន្តែឥឡូវខ្ញុំចុចលើ in screen ខ្ញុំសូមធ្វើការរើស in screen បាទ in screen ហើយបងប្អូនមើលកន្លែងនេះបាទមានឲ្យបងប្អូនជ្រើសរើសបាទ template មានច្រើនបាទបងប្អូនចង់ជ្រើសរើស template មិនដើម្បីទៅដាក់លើវីដេអូរបស់បងប្អូនបាទមានបែបនេះគំរូបងប្អូនមើលមានច្រើនបាទមានវីដេអូ2លើ2ក្រោមបាទ2ចំហៀងមានchannel របស់យើងបាទមានច្រើនបងប្អូនចង់រើសមួយណាក៏បានដែរខ្ញុំសូមជ្រើសរើសយកមួយនេះបាទចុះហើយខ្ញុំចុចពាក្យ select បាទដើម្បីជ្រើសរើសយកវាបាទហើយចេញបែបហ្នឹងមកឃើញទេបងប្អូនមានវីដេអូលើក្រោមមកទៅឥឡូវទៅមានវីដេអូទេហើយយើងចូលទៅកែប្រែវាបាទជ្រើសរើសសិនខ្ញុំចុចលើទី1វីដេអូទី1ដើម្បីទៅជ្រើសរើសវីដេអូបាទចុចលើហ្នឹងមកចុច save មកវាចេញបានវីដេអូមួយហើយទៅមកយើងចុចedit ទី2ទៀតកន្លងទី2ទៀតបាទខ្ញុំជ្រើសរើសយកវីដេអូមួយទៀតបាទដើម្បីទៅដាក់នៅក្នុងវីដេអូ in screen ទី2បាទ save វាបាទបាន2ហើយនេះបងប្អូនឃើញអត់តាមនឹងបងបានអញ្ចឹង save វាសិនបាទ save វាហេអញ្ចឹងឥឡូវយើងទៅដាក់ card ម្ដងនឹង card ចុចលើ card មកដល់រៀងយឺតដល់ហើយអូខេអញ្ចឹងធ្វើការបិទវីដេអូសិនមកបិទវីដេអូកន្លែងហ្នឹងយើងអាចទាញនាទីវិនាទីបាទឲ្យវាចេញនាទីទីប្រហែលវិនាទីទីប្រហែលក៏បានដែរបងប្អូនចុចលើនឹងហើយចុចពាក្យ add card នេះយកកន្លែងនេះ video and playlist អូខេអញ្ចឹងកន្លែងវីដេអូជ្រើសរើសវីដេអូសិនបាទជ្រើសវីដេអូហើយយកពាក្យ insert វាមកបាទចូលវាមកហើយខ្ញុំទាញសេរីវិនាទីទៀតបាទដាក់បន្តទៀតខ្ញុំជ្រើសរើសយកទៀតហើយដាក់វីដេអូមួយទៀតអូខេដាក់3វីដេអូសិនបងប្អូនដាក់3វីដេអូហើយខ្ញុំធ្វើការដាក់ playlist បងប្អូនមើលអូខេដាក់វីដេអូមួយទៀតសិនហើយខ្ញុំដាក់វីដេអូមួយហ្នឹងចុះចុចលើហ្នឹងមកយើងចុចលើពាក្យថា create បាទ create មកបង្កើតវាទៅមកទៀតខ្ញុំទាញមកទៀតហើយខ្ញុំដាក់ playlist ម្ដងដើម្បីឲ្យបងប្អូនមើលបាទហើយចុចកន្លែងដែលមក create មកហើយខ្ញុំចុចទៅលើplaylist បងប្អូនមើលឃើញពាក្យ upload ហើយនឹង playlist អញ្ចឹងចុចលើពាក្យ playlist មកអូខេអញ្ចឹងជ្រើសរើស playlist សិនបាទអូខេយក playlist មួយនេះមកហើយយើង create card វាមកបាទ create card អូខេអញ្ចឹងបានអស់ហើយទៅមកយើងចុចទៅវីដេអូវិញសាដើមចុចលេខហ្នឹងមកចុចវីដេអូសាដើមមកបាទអូខេថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទសម្រាប់ឲ្យបងប្អូនរៀនក្នុងការអនុវត្តហើយធ្វើតាមដើម្បីទទួលបាន view បាទក៏ដូចជា subscribe បន្ថែមទៀតទាក់ទងទៅនឹងchannel របស់អញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេហើយសូមបងប្អូនជួយចុច like subscribe និង comment ផងដើម្បីទទួលបានវីដេអូថ្មីៗបាទដើម្បីជាការលើកទឹកចិត្តអូខេអញ្ចឹងសូមអរគុណសូមជម្រាបលាបាយបាយ
Sexy girl, tell me what you doing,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  that's on me. Sexy girl, tell me what you doing, what you doing.